tới đầu sau những chiếc để đây những cái khó nguyên cả những cái nhiệm vụ đó ក៏ការបោះឆ្នោតសបាជំនាញពេញនិងមួយគាត់អ្នកមកពីអង្គភាពនយោបាយតាមក្រមបង្កើតអគ្គសង្កាត់ឋានសបាជាតិមានកិត្តិយសដល់ដំដំត្រូវបានជ័យចូលរួមក្នុងកម្មវិធីហើយជាផលិតជំនួយនៃការបោះឆ្នោតនិងកសាដល់កងកម្លាំងរបស់យើងនៅតាមការពារ ក្រុមភាពសាស្ត្រាមកគឺអត់ទីអរឡងមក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 អរឡងម